សួស្តីអ្នកទាំងអស់គ្នាខ្ញុំសុផាថ្ងៃនេះខ្ញុំមានប្រធានបទមួយយកមកធ្វើការចែករំលែកជាមួយអ្នកទាំងអស់គ្នាហើយប្រធានបទថ្ងៃនេះតែប៉ុន្តែខ្ញុំឃើញមានការចែករំលែកមកច្រើនដែរតាមបណ្ដាញសង្គមប៉ុន្តែខ្ញុំនៅតែសម្រេចចិត្តយកប្រធានបទនឹងធ្វើការចែករំលែកនៅក្នុងថ្ងៃនេះថែមទៀតពីព្រោះខ្ញុំគិតថាប្រធានបទនេះគឺសំខាន់ហើយមិនមែនសំខាន់ធម្មតាទេគឺសំខាន់ខ្លាំងតែម្ដងអ្នកទាំងអស់គ្នាប្រហែលជាធ្លាប់ឮគេលើកឡើងតាក់ទងនឹងសួរថាតើយើងអីតើការចាយលុយប្តីនេះគឺជារឿងងាយស្រួលដែរឬក៏អត់ឬក៏តើយើងគួរតែជិបសិននៅពេលដែលយើងរៀបការហើយយើងមានកូនហើយណាជិបសិនពេលដែលយើងមានកូនហើយតើយើងគួរតែឈប់សម្រាកពីការងារឬក៏ពីមុខរបរផងយើងនឹងមកចាប់អាជីពមួយថ្មីទៀតតើយើងហៅថាស្ត្រីមេផ្ទះដែរឬក៏អត់តើប្រទេសអ្នកនរនេះប្រហែលជាមានការយល់ឃើញផ្សេងផ្សេងគ្នាណាតែគ្រាន់តែថាសម្រាប់ខ្ញុំនៅតែជ្រើសរើសធ្វើការងារនៅតែសម្រាប់ចិត្តជ្រើសរើសចេញទៅធ្វើការឬក៏រកស៊ីនៅខាងក្រៅទោះបើថាខ្ញុំទោះបើថាយើងរៀបការហើយយើងមានកូនហើយក៏ដោយអូខេប្រហែលជាអ្នកនរនេះប្រហែលជាលើកឡើងថាយើងពិតជាមានការលំបាកណាស់នៅពេលដែលយើងមានកូនបើយើងនៅលក្ខណៈគ្រួសារយើងត្រូវមានប្តីគឺអត់បញ្ហាទេយើងខ្លួនមួយរៀងខ្លួនយើងពីរនាក់មនុស្សធំគឺវាជារឿងមួយដែលមិនចាំបាច់ត្រូវការអ្នកណាម្នាក់ទៅថែទាំម្នាក់ឲ្យបានពេញលេញទេតែនៅពេលដែលយើងមានកូនគឺជាពេលវេលាមួយដែលមនុស្សស្រីភាគច្រើនគឺសម្រាប់ចិត្តបោះបង់ការងារបោះបង់មុខរបរខ្លួនឯងដើម្បីនៅផ្ទះមើលថែទាំកូនខ្ញុំជឿថាមនុស្សស្រីភាគច្រើនគឺអញ្ចឹងអូខេអ្នកទាំងអស់គ្នាអាចធ្វើរឿងនឹងបានមានន័យថាអ្នកទាំងអស់គ្នាតតដៃតជើងអ្នកទាំងអស់គ្នាចង់ធេកចង់និយាយថាចង់ប្រើពេលវេលាដើម្បីថែទាំកូនឲ្យបានល្អវាគឺជារឿងមួយដែលសំខាន់ហើយក៏ជារឿងមួយដែលត្រឹមត្រូវដែរប៉ុន្តែនៅពេលដែលកូនអ្នកទាំងអស់គ្នាធំហើយតើអ្នកទាំងអស់គ្នាគួរតែសម្រាប់ចិត្តបន្តនៅផ្ទះមើលថែទាំកូនថែទាំផ្ទះបន្តទៀតឬក៏អ្នកទាំងអស់គ្នាសម្រាប់ចិត្តថានឹងទៅប្រឡូកនៅក្នុងការងារឬក៏មុខរបររបស់អ្នកទាំងអស់គ្នាវិញសម្រាប់ខ្ញុំនឹងត្រឡប់ទៅវិញពីព្រោះបើយើងនិយាយថាអីបានជាខ្ញុំត្រូវត្រឡប់ទៅវិញហេតុអីបានជាយើងត្រូវត្រឡប់ទៅធ្វើការងារឬក៏មុខរបររបស់យើងទៅថតធ្វើការពីកន្លងទៅវិញទោះបើថាយើងមានចំណូលដែលគ្រួសារយើងគាត់រកបានគ្រប់គ្រាន់ឬក៏អាចនិយាយថាការងារគាត់ធ្វើតែម្នាក់ឯងគឺគាត់អាចចិញ្ចឹមពួកយើងរស់ហើយមកគ្រួសារហ្នឹងហើយថែមទាំងមានកញ្ចប់សំផ្សេងថែមទៀតផងហេតុអីបានយើងចាំបាច់ត្រូវទៅធ្វើការវិញយើងចាំបាច់នៅទៅធ្វើការវិញពីព្រោះអីអ្នកនរនេះត្រូវដឹងថាទី1ហើយណានៅពេលដែលយើងទៅធ្វើការងារវិញគ្រួសារយើងក៏រកបានចំណូលមួយហើយបើសិនជាយើងថែមចំណូលថែមមួយទៀតមានន័យថាគឺយើងបានចំណូលមួយបន្ថែមទៀតដើម្បីយើងទៅពង្រឹងគ្រួសារផងយើងដើម្បីគ្រួសារស្ថិរដើម្បីឲ្យសុខភាពហិរញ្ញវត្ថុរបស់គ្រួសារផងយើងមានសុខភាពរឹងមាំហើយបើសិនជាថ្ងៃណាមួយគ្រួសារផងយើងក៏ត្រូវការការពឹងពាក់ពីយើងវិញមានន័យថាគាត់អាចត្រូវការការពឹងពាក់ពីយើងផ្នែកណាមួយគឺយើងអាចជួយគាត់បានអានេះមិនន័យថាយើងធ្វើការពីរអ្នកគឺយើងបានចំណូល2ទោះបើថាចំណូលយើងអាចអត់ច្រើនឬគាត់ក៏ប៉ុន្តែវាជាចំណូលមួយដែលបន្ថែមពីអ្វីដែលគាត់មានអញ្ចឹងមិនន័យថាសុខភាពរាយធ្វើគ្រួសារយើងគឺកាន់តែប្រសើរឡើងទី2អ្នកទាំងអស់គ្នាត្រូវដឹងថាហានិភ័យនៅថ្ងៃខាងមុខគ្មាននរណាម្នាក់ដែលអាចដឹងមុននោះទេគាត់បច្ចុប្បន្ននេះគាត់អាចរកលុយបានណាការគាត់មានការងារគាត់អាចរកលុយបានឬក៏អាជីវកម្មផាន់គាត់ល្អប្រសើរប៉ុន្តែអ្នកទាំងអស់គ្នាអាចដឹងថាទៅថ្ងៃខាងមុខមានអីកើតឡើងគាត់អាចមានសុខភាពមិនល្អណាមួយអមហើយថាគាត់មានបញ្ហាសុខភាពណាមួយគឺរឿងហេតុកើតឡើងណាមួយចៃដន្យដែលធ្វើឲ្យគាត់អសមត្ថភាពឬក៏មិនអាចរកចំណូលបានដូចមុនយំគ្រប់គ្រងគ្រួសារតើយើងជាមនុស្សស្រីនេះដែលត្រូវទ្រទ្រង់គ្រួសារបន្តពីគាត់នេះតើយើងមានអីបើសិនជាយើងអត់មានការងារអត់មានមុខរបរអត់មានចំណូលអញ្ចឹងអ្វីដែលយើងដែលគាត់ឲ្យមកយើងឬយើងមានពីមុនមកកញ្ចប់សំផងយើងអីហ្នឹង
គឺប្រកបជាយើងនឹងចាយទៅតាមពេលវេលាយើងត្រូវចំណាយហើយហើយបើសិនយើងអត់ចេះធ្វើអីបើសិនយើងមិនថាយើងអត់ចេះទេតែគ្រាន់តែនៅពេលដែលយើងបោះបង់ចោលខ្លួនឯងយូរពេកសមត្ថភាពទីមួយគឺបាត់ពិសោធន៍ទីពីរគឺសមត្ថភាពរបស់យើងដែលយើងបោះបង់ចោលការងារយូរពេកឬក៏ជីវកម្មយូរពេកអញ្ចឹងយើងត្រឡប់មកចាប់ដើមវិញគឺយើងត្រូវការធីកថាមយើងត្រូវការចាយពេលវេលាយើងត្រូវការរៀនសូត្របន្ថែមអញ្ចឹងគឺយើងត្រូវការចំណាយពេលទៀតដើម្បីយើងអាចទៅចាប់មុខរបរឬក៏ការងារណាមួយបានឡើងវិញទី3សំខាន់ថ្ងៃនេះគាត់ជាប្តីដែលល្អផងយើងគាត់រកលុយចិញ្ចឹមគ្រប់គងពួកយើងចាប់ថ្ងៃក្រោយអ្នកនរអង្គធានាបែបនេះថាគ្រួសាររបស់អ្នកទាំងអស់គ្នាគាត់នៅតែរក្សាគេហៅថាចិត្តស្មោះស្ម័គ្ររបស់គាត់បន្តទៀតបើសិនជាថ្ងៃណាមួយគាត់ជួបអ្នកថ្មីដែលគាត់ស្រឡាញ់ឬក៏គាត់យើងត្រូវដល់ពេលវេលាដែលយើងត្រូវបាយគ្នាយើងត្រូវចាក់ចេញមិនថាយើងដើរផ្លូវរៀងៗខ្លួនអញ្ចឹងសំណួរសួរថាតើបានពីណាគេមកចាំអ្នកទាំងបានពីណាគេមកចាំអ្នកនរអង្គទៀតបើសិនជាដល់វ័យមួយដែលអ្នកនរអង្គអាចនឹងមានកម្លាំងគ្រប់គ្រាន់ណាអ្នកនរអង្គអាចចេញទៅធ្វើការងារខ្លួនឯងបានតែបើសិនជាដល់ពេលវេលាណាមួយដែលអ្នកទាំងអស់គ្នាមានបញ្ហាសុខភាពផងឬក៏យើងដូចថាយើងមានបញ្ហាសុខភាពយើងអត់អាចធ្វើអីបានទៀតហើយអ្នកទាំងអស់គ្នាគិតមើលតើដល់ពេលនោះអ្នកទាំងអស់គ្នាត្រូវដោះស្រាយជាមួយខ្លួនឯងយ៉ាងម៉េចអូខេបើសិនជាអ្នកទាំងអស់គ្នានៅខ្លួនមួយអានេះគឺជារឿងមួយឯងតែបើសិនជាអ្នកទាំងអស់គ្នាមានកូនចុះកូនអ្នកទាំងអស់គ្នាដោះស្រាយយ៉ាងម៉េចកូនអ្នកកំពុងតែទទួលបានការសិក្សាការហូបចុកការស្នាក់នៅយ៉ាងល្អស្រាប់តែអត់មានគេហៅថាហេរ៉ាញ់វត្ថុដើម្បី support គាត់តទៅមុខទៀតតើអនាគតពួកគាត់ទៅជាយ៉ាងណាអានេះហើយគឺជាអ្វីដែលខ្ញុំគិតថាសំខាន់មែនទែននោះគឺសុវត្ថិភាពកូនមានរឿងទី4មួយទៀតដែលខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាគិតដល់ដែរនោះគឺតកតងជាមួយនឹងសម្ពាធខ្ញុំឃើញមានគ្នាសរសៃច្រើនដែរគាត់រងសម្ពាធមានន័យថាគាត់រស់នៅជាមួយក្រុមគ្រួសារគាត់ពោពេញទៅដោយទុកសោកអត់មានសុភមង្គលទេហាត់អីពីដំបូងឡើយគឺគាត់បោះបង់ការងារដើម្បីគ្រួសារគាត់នៅផ្ទះក៏មើលថែទាំកូនយើងនោះការងារផ្ទះមិនមែនជាការងារដែលងាយស្រួលប៉ុន្មានទេហត់នឿយខ្លាំងណាស់អត់មានពេលវេលាសម្រាប់ទេបើមិនជាមានកូនគាត់ត្រូវមើលការថែគាត់ត្រូវលះបង់ក្តីសម័យគាត់គាត់ត្រូវឈប់ធ្វើអ្វីដែលគាត់ធ្លាប់ធ្វើកន្លងមកគាត់មើលថែទាំកូនមើលថែទាំផ្ទះមើលថែទាំប្តីដល់ថ្ងៃមួយសិតប្តីផងគាត់ចាប់ដើមមានអ្នកថ្មីចាប់ដើមមានអារម្មណ៍ថានឿយណាស់ជាមួយគាត់គាត់គេតមានអ្នកថ្មីពេលគេមានអ្នកថ្មីហើយយើងដឹងថាគេមានអ្នកថ្មីប៉ុន្តែសួរថាយើងអាចនិយាយបានអត់យើងនិយាយបានយើងក៏អត់ឯបានណាប៉ុន្តែសួរថាយើងអាចមានសិតតបាអីច្រើននេះអូខេបើសិនយើងមិនពេញចិត្តទេយើងដើរចេញទៅប៉ុន្តែសួរថាយើងហ៊ានចេញហ៎ពេលវានឹងហ៊ានចេញអត់បើយើងស្អីក៏អត់មានការងារយើងអត់មានមុខរបរក៏យើងអត់មានលុយក៏យើងអត់មានដែរសួរថាតើយើងចេញអត់ៀបណាអញ្ចឹងហើយនេះគឺជាកន្លែងដែលខ្ញុំឃើញថាមានសិស្សនៃយើងច្រើនគាត់មានទុកឬក៏រងទុកកន្លែងហ្នឹងណាហើយពេលខ្លះការចាយវានៅក្នុងគ្រួសារអ្នកនរគ្នាបើសិនជាយើងមានកូនទៀតណាយើងគេឲ្យលុយយើងមកអូខេយើងយកមកបែងចែកនេះបែងចែកនោះពេលខ្លះយើងបែងចែកស្ទើរតែមិនគ្រប់ប៉ុន្តែអ្វីដែលអ្នកនរគ្នាលឺបើសិនជាប្តីយល់ចិត្តគាត់ចេះបែងចែកគាត់ចេះគិតថានេះយ៉ាងមិនមិនគឺអ្នកអាចគាត់អាចដឹងខ្លះណាគាត់អាចយល់តែបើសិនជាគាត់ខ្លះគាត់អាចដឹងថាការចាត់ចំណាយទិញម្ហូបប្រាថ្ងៃនេះវាត្រូវចាយអីអស់អីខ្លះប្រហែលពីព្រោះរឿងចាយវាទិញម្ហូបឬក៏ធ្វើអីផ្សេងៗជាលក្ខណៈនៅក្នុងផ្ទះនេះគឺជាចំណាយមួយដែលពិបាកមិនពិបាកមើលឃើញណាវាបាត់ទៅមើលអត់ឃើញទេពួកអីវាហូបចុកចូលទៅក្នុងខ្លួនហើយក៏វាចេញមកអត់ដែរវាមើលអត់ឃើញទេអញ្ចឹងហើយកន្លែងនេះហើយដែលមនុស្សស្រីយើងភាគច្រើនគឺយើងមានសម្ពាធផ្លូវចិត្តមែនតើ
សម្ពាធអីសម្ពាធនេះធ្វើអត់កើតដោយសារអីយើងពឹងខ្លួនឯងអត់បានប៉ុន្តែនៅពេលដែលយើងពឹងពាក់លើខ្លួនឯងបានណាខ្ញុំសង្កេតឃើញថានៅពេលដែលយើងមានចំណូលយើងមានការងារសូម្បីតែការឈរទីតាំងនៅក្នុងគ្រួសារក៏យើងអាចឈរស្មើមុខស្មើមាត់ជាមួយគ្រួសារយើងបានដែរហើយបើសិនជាយើងច្រានចោលនៅមូលហេតុជាច្រើនមកថាតកតងជាមួយនឹងគាត់ជាមនុស្សស្មោះគ្រួសារយើងក៏ល្អគាត់មិនអាចទៅបែកបាក់ឆ្វេងបែកឆ្វេងបែកស្ដាំចោលយើងទេគាត់ជាមនុស្សប្រុសល្អអូខេអញ្ចឹងមែនទេថាបើសិនជាយើងមានការងារធ្វើម្នាក់ទៀតទៅយើងអាចជួយគាត់បានថែមទៀតដែរមែនទេគ្រួសារយើងមិនមានបង្គោល2ជ្រុងជ្រែងគ្នាតែម្ដងអញ្ចឹងវាមិនមែនជារឿងអីដែលមិនល្អនោះទេហើយមែនពេលខ្លះយើងហ៊ានពិបាកដែរនៅពេលដែលកូនយើងនៅតូចយើងត្រូវការមើលថែទាំពួកគាត់ប៉ុន្តែនៅពេលដែលពួកគាត់ធំហើយអ្នកទាំងអស់គ្នាគឺអាចរកអ្វីធ្វើបានទៀតតែដើម្បីយើងបកានចំណូលយើងបន្ថែមទៀតអូខេអញ្ចឹងសម្រាប់វីដេអូនេះមានតែប៉ុណ្ណឹងទេអញ្ចឹងសម្រាប់ខ្ញុំមិនថានៅក្នុងកលសាណាក៏ដោយជាមនុស្សស្រីគឺយើងមិនត្រូវបោះបង់ចោលខ្លួនឯងទេនិយាយរួមទៅត្រូវធ្វើឲ្យខ្លួនឯងមានប្រយោជន៍រហូតហើយមានតែយើងអាចពឹងពាក់លើខ្លួនឯងដើម្បីរកចំណូលខ្លួនឯងបានទេតែយើងអាចឈរគេហៅថាឈរស្មើមុខស្មើមាត់ជាមួយដៃគូយើងបានហើយយើងក៏អាចធានាសុវត្ថិភាពធានាសុវត្ថិភាពសុភមង្គលឲ្យគ្រួសារយើងបានដែរអរគុណច្រើនសម្រាប់ការទស្សនាវីដេអូមួយនេះអរគុណ